បាទសួស្តីបងប្អូនបាទអញ្ចឹងប្រៀបគឺដល់ម៉ោង4ហ្នឹងបងប្អូនណាបាទដល់ម៉ោងយើងម៉ោង 7:04 ហ្នឹងបងប្អូនមើលម៉ោងម៉ានណាម៉ោង 3:49 បងប្អូនណាបាទម៉ោង 3:49 អញ្ចឹងម៉ោង4រៀងតិចតិចហ្មងអញ្ចឹងយកចាប់ផ្ដើមយកតែផ្ញើហើយបងប្រុសនៅខាងផ្សារក្រែងអញ្ចឹងបងប្អូនណាបាទបាទផ្សារក្រែងអញ្ចឹងគឺយកតែផ្ញើបងណាបាទប្រៀបនេះវាដូចជាពណ៌ខ្មៅអញ្ចឹងបងប្អូនណាបាទដូចជាពណ៌ខ្មៅហើយចេញសវលមកដូចរឿងឡាយមាសអញ្ចឹងបងប្អូនណាបាទមិនដឹងថាមាននេះវាមិនឡាយទេតែវាសវលដូចរឿងចាំងចាំងមកផ្លាតផ្លាតមកវិញអញ្ចឹងបងប្អូនបាទផ្លាតមកវិញគឺពណ៌រឿងដូចមាសអញ្ចឹងបងប្អូនបាទហើយនេះបងការរៀបចំរបស់ខ្ញុំគឺបាទមានទំនុកចិត្តបងប្អូនណាបាទមានទំនុកចិត្តបាទដាក់កញ្ច្រែងអញ្ចឹងគឺមាំតមបងប្អូនបាទហើយព្រៀបអត់ហប់ខ្យល់ហប់អីទេបងប្អូនបាទមកគូវ៉ៃដាក់តែមន់ក្រងពេញល្មមហើយបើសិនជាថែមទៀតកើតទេបងប្អូនណាបាទព្រោះប្រៀបវាចឹកគ្នាតាមផ្លូវទោះជាយើងដាក់ធំហើយយើងខាន់វាដល់ខ្លួនអញ្ចឹងបងប្អូនមើលទៅបាទចឹងរៀបចំចេញទៅផ្ញើហើយចាអធិស្ឋានបងណាបាទដកកងជើងចេញមកមើលកងជើងទៅដល់ឡើងស្អៀតជើងហើយខ្ញុំអត់កាប់ទេនេះខ្ញុំហន់ដាក់ឡូឡូទេបងប្អូនបាទអធិស្ឋានបងបាទកាប់ទៅវាឈឺជើងហើយពាក់ទៅក៏វាឈឺជើងដែរបាទបងផ្លិចដោះផ្លិចអីនេះខ្ញុំហន់ពាក់តែមកផ្លែតផ្លែតពេលការលក់ឡាយនេះទេហ្នឹងហើយបងប្អូននេះរៀបចំចេញទៅលើបងប្អូនណាបាទព្រោះតែសារយើងដាក់វាខាននេះមកនៅក្នុងផ្លែតវាលេងទឹកហ្នឹងហើយបងហើយយកទៅដល់បងឲ្យរៀបចំដាក់ឲ្យស្រួលទៅណាបាទចាត់បើកទៅសួររួចបាត់ខាតលុយបងទៅរត់អត់រួចទៅអត់ទានខុសត្រូវទេហើយពេលទៅដល់បងឯងទៅប្រាប់ខ្ញុំមកឥឡូវព្រាបអត់ដល់ហើយអត់អីទេអញ្ចឹងយកតែប៉ុណ្ណឹងគឺអូខេហើយហើយនៅដល់កាប៊ីតូទៅបើសិនជាសัตว์អាម៉េចមិនបងឯងប្រាប់តាមហ្នឹងទៅណាបាទអឺមេនេះវាដោះរោមស្លៃចេញមកនោះអាមួយសៃមួយសៃបងប្អូនបាទប្រហែលជាចិត្តអំពងបងប្អូនណាបាទចិត្តអំពងរបស់វាក់ហ្នឹងមូលបោជន់គឺបានជន់គឺវាឆាប់ពងបងប្អូនណាស់បងប្អូនអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងអត់វែងទេហើយក៏ឆាតឲ្យម្ចាស់គាត់មើលបន្តិចដែរបាទហើយបេបេនេះមិនមែនស្រូវទេបងប្អូនណាបាទគឺកណាត់តោនេះកុំឲ្យបងប្អូនឆ្ងល់សួរអញ្ចឹងទេបាទកណាត់នេះបងប្អូនមិនដឹងគេយកទៅស្រុកក្រៅបាទតែអត់ដឹងគេយកទៅប្រទេសណាខ្លះទេបងប្អូនណាបាទថៃឬថៃឬអីហ្នឹងនេះបងប្អូននេះបាទស្អាតហើយបងប្អូនណាបាទអានេះដាក់ចូលត្រង់វិញមកត្រង់ល្មមនិយាយទៅបាទមកត្រង់ល្មមនេះអាឈ្មោះបោចឹកហីនេះឃើញទេបងប្អូនបាទហើយបងយកទៅបងកុំប្រឡែងចឹងមកណាបាទកុំប្រឡែងដូចខ្ញុំសរៃដូចខ្ញុំមិញណាបាទគេយើងដាក់ត្រង់បាទដាក់ប្រកាសអានោះគេហៅប្រកាសបាទអត់ញើយកទៅប្រឡែងចោលពីវាវាកាលទេចឹងវាពងក៏វាផ្សេងផ្សាយដែរចឹងបងយកទៅដាក់នឹងត្រង់ទៅណាមានត្រង់ដាក់ត្រង់ចឹងទៅបាទកុំប្រឡែងជាក្រុមអត់កើតទេអត់បានផលទេចឹងហ៎បងឲ្យដាក់វាមកមកត្រង់ទៅហ្នឹងហើយឲ្យវាប្រកាសជាមួយមីមេហ្នឹងចឹងអរគុណច្រើនបងប្អូនខ្ញុំចាប់ប្រៀបចូលត្រង់ហើយចាំខ្ញុំថតឲ្យបងប្អូនមើលតទៀតទៅណាបាទឥឡូវចាប់វាចូលនឹងដាក់នឹងកញ្ច្រែងសិនច្រឡំចូលត្រង់បាទនេះវារស់បានស្រួលបងប្អូនណាបាទនិយាយទៅនិយាយត្រង់ទៅបាទវាតលាយហើយវាលហើយទៀតព្រោះឡានគេដាក់ទៅវាហប់បងប្អូនបាទឡានគេបិទទៅវោចិតចិតការពារទឹកភ្លៀងការពារអីចឹងណាបាទតែវារៀងហប់អត់មិនដឹងថាមានម៉ាស៊ីនបឺតខ្យល់បឺតអីមិនដឹងអត់ដឹងទេបងប្អូនបាទតែអត់អីទេឃើញថាផ្ញើរាល់ដងដែរវាមិនដែរអីទេបងប្អូនណា
តែឡើងចាប់ដើមចាប់ផ្ញើអីចាប់ច្រកអីបងប្អូនចាំបន្តិចណាចាំមើលក្នុងការនេះទាំងអស់គ្នាតានេះបងប្អូនណាឥឡូវដាក់ចូលត្រង់ហីបងប្អូនចូលត្រង់ទៀតណាបាទចូលកត្រកបងប្អូនបាទត្រកកញ្ឆែងក៏បានដែរបងប្អូនណាបាទហ្នឹងហើយកញ្ឆែងផ្លែឈើបាទពីរហ្នឹងពេញល្មមហ្មងហើយបងប្រុសម្ចាស់ព្រៀបបងឲ្យមើលទៅនេះបាទពីរហ្នឹងពេញល្មមកឲ្យខ្ញុំថែមអីទៀតវាអត់កើតទេហ្នឹងគាត់ចង់បានព្រៀបងោកកូនគាត់ឆ្លាញ់ព្រៀបងោកហើយចង់ថែមដាក់នៅក្នុងហ្នឹងតែថែមអត់កើតទេបងពីរហ្នឹងគឺតលាយពេញបោបោឲ្យអត់ដាក់អត់កើតទេបងដល់បងប្អូនឡើងហើយបងប្អូនណាបាទបងមិញដឹងថាថតបឆោឬក៏ថតដេកទេនេះនៅទៅបាត់ទៀតហ្នឹងហើយបងប្អូនយ៉ាអឺអាឈ្មោះនេះជាប់កកហ្នឹងហើយបងប្អូនអញ្ចឹងហើយបងប្អូនណាបាទគឺការរៀបចំគឺតែប៉ុណ្្នឹងទេបាទអត់មានអីច្រើនទេខ្ញុំបិទស្កតសង្ខាងអញ្ចឹងទៅខ្ញុំអោយមុតដៃមុតអីអញ្ចឹងទៅហើយដល់ពេលហ្នឹងខ្ញុំទៅសេអីដាក់លើហ្នឹងហើយបងប្អូនណាបាទអត់អីទេអត់មានអីច្រើនទេបងប្អូនណាបាទគឺនឹងមានតែប៉ុណ្្នឹងទេហើយព្រៀបគេវារើតែដវងទេបាទអបិវាហត់ទៅវាឈប់រើបងប្អូនណាបាទនៅស្ងៀមឯងនោះច្នៃចਿੰងក្រៅបងប្អូននេះខ្ញុំដាក់ច្នៃដែរបងប្អូនណាបាទដាក់ច្នៃនេះវាកាយទេវាកាយជើងចោលបាទវាលិចតាមនេះខ្លះហើយអញ្ចឹងទៅវាកាយចោលអញ្ចឹងទៅហើយក្នុងហ្នឹងវាមានច្នៃមានអីនេះបងប្អូននេះមើលឃើញមិនទៅបាទអញ្ចឹងការរៀបចំគឺហើយហើយគ្រាន់តែយើងបិទស្កតទៅមកតាំងទៀតមកដើម្បីកុំឲ្យមុតដៃបងបងសាខាកាបតោអញ្ចឹងបាទសាមញ្ញសាមុតដែរអូដាក់ខ្សែរូតក៏វាពិបាកញុកដែរបងណាបាទវាពិបាកញុកដែរវារូតដឹងហ្នឹងខ្សែរូតតែវាស្រួលហ្នឹងហើយវាងាយស្រួលជាងលួសតែលួសក៏ស្រួលដែរនិយាយទៅហើយចំណាយលុយតិចបាទពេលនេះពេញល្មមបងប្អូនណាបាទពេលនេះពេញល្មមនេះចង់អរគុណច្រើនបងប្អូនវីដេអូមានតែប៉ុណ្្នឹងទេចាញ់តែតិចតែណាបាទទៅផ្សារក្រែងទៅអញ្ចឹងបាទអរគុណច្រើនហើយវីដេអូនេះក៏ផ្ដាំផ្ញើទៅម្ចាស់ដែរហើយពេលទៅដល់បងដាក់ឲ្យស្រួលបួលប្រយ័ត្នរួចបាត់ណាបងណាតាមឯងផ្ដាំទៀតហ្នឹងហើយ